វិវាទមរតក បានន័យថា នៅពេលដែលឪពុកឬម្ដាយស្លាប់ អញ្ចឹងកូនហ្នឹងមកដដើមទ្រព្យគ្នាហ្នឹង ដើមទ្រព្យគេអាកគ្នាហ្នឹង។ ទង្វើបែបនេះ ក្នុងនាមជាបង ក្នុងនាមជាប្អូន ក៏យើងមិនគួរធ្វើដែរ ដែលគាត់ទទួលមរណភាព ហើយយើងមកចូលរួមឆ្លោះជាមួយប្អូន ឆ្លោះទាំងជាមួយម្ដាយយើងទៀត ដើម្បីតែទ្រព្យមួយហ្នឹង ដើម្បីតែទ្រព្យ ទោះថាយើងជាកូនមានតម្លៃអីហើយ។ អ្នកខ្លះឆ្លោះឲ្យរហូតទៅដល់ដីខ្មោចទៀត ឪពុកម្ដាយបានស្លាប់ បញ្ចុះនៅនឹងអាពេលដីអត់មានតម្លៃ អត់មានបញ្ហា ចេះរស់នៅសុខ ដល់ពេលដីមានចាប់ដើមបានថ្លៃ ចុងក្រោយឆ្លោះគ្នាប៉ាតណាប៉ាតណីទៅដើមដីបញ្ចុះសពហ្នឹង ដីម៉ង ដីកប់ខ្មោចហ្នឹង។ នេះជាទង្វើដែលសង្គមយើងមិនគួរមាន។ បើសិនជាឪពុកឬម្ដាយដែលគាត់ដឹង ជាដូនជាតាដែលគាត់ងើបមកបាន បើសិនជាគាត់ថា បើសិនជាដឹងថាពួកឯងពិបាកហ្នឹង អញមិនបង្កើតពួកឯងមកទេ ចិញ្ចឹមបីបាច់ធំដល់ប៉ុណ្្នឹងហើយ ចុងក្រោយមកដដើមដីឲ្យកប់អញហ្នឹង អាហ្នឹងបើសិនជាគាត់និយាយកើត អានេះជាទង្វើមួយដែលគ្មានសិលធម៌ គ្មានគុណធម៌ ក្នុងនាមជាកូន ក្នុងនាមជាចៅ ក្នុងនាមជាបងប្អូន មិនគួរធ្វើសកម្មភាពបែបនេះទេ។